សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទ Tom Anime Cambodia ទៀតហើយថ្ងៃនេះខ្ញុំមកសម្ដែងរឿង One Punch Man ភាគពិសេសវគ្គទី2ដែលភាគពិសេសនេះគឺអាចមាននៅក្នុង Season 1ហើយនិង Season 2ទេតែមុននឹងធ្វើការសម្ដែងរឿងសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Like Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទក្នុងការសម្ដែងរឿងតោះយើងទៅស្ដាប់ទាំងអស់គ្នារឿងចាប់ផ្ដើមពីជេណូគាត់មិនដឹងទីមានរឿងមួយណាគេសង្ស័យថាដើមសង្សារគេដឹងមានមនុស្សមកក្រុមបានបង្ខំគាត់នឹងឲ្យនិយាយពី Pro សក់សម្នាក់ហើយបើសិនជាជេណូនិយាយប្រាប់ពួកគេនឹងឲ្យកូនសោនេះទៅជេណូហើយជេណូក៏បាននិយាយថាកូនសោនេះសំខាន់សម្រាប់គាត់ណាស់អញ្ចឹងហើយជេណូក៏បាននិយាយរឿងរ៉ាវទាំងអស់ប្រាប់ទៅពួកនោះថាថ្ងៃនេះគាត់បានទៅងុយទឹកជាមួយសៃតាម៉ាហើយសៃតាម៉ាក៏បានផ្ញើកូនសោនេះឲ្យជេណូងាប់គាត់ណាកូនសោផ្ទះរបស់សៃតាម៉ាសើសំខាន់សម្រាប់គាត់ពិតជាសេះដ៏ល្អមែនបន្ទាប់មកគាត់ក៏បានដើរតាមផ្លូវហើយបានឃើញគេបិទប្រកាសថាហាងលក់របស់កំពុងតែបញ្ចុះតម្លៃគាត់ក៏បានចែកគ្នាជា2ផ្លូវជាមួយសៃតាម៉ាដើម្បីរកទិញរបស់នៅតាមហាងហើយដោយសារតែជេណោះជួបជាមួយនឹងបេសាចានបុគ្គលទើបធ្វើឲ្យគាត់នឹងទៅហាងអត់ទាន់ធ្វើឲ្យផុតប្រម៉ូសិនរបស់គេបន្ទាប់មកគាត់ក៏បានធ្វើជ្រុះកូនសោពេលដែលជួបបរិសុខសម្នាក់នោះប៉ុន្តែក្រុមទាំងអស់នោះខឹងខ្លាំងណាស់ព្រោះវាចង់ដឹងពីរឿងរបស់ប្រូសុខសមិនមែនចង់ដឹងពីរឿងជេណោះទេពួកវាក៏បានធ្វើការបាញ់ទៅជេណោះតែជេណោះក៏បានបាញ់មួយគ្រាប់ទៅវិញធ្វើឲ្យចេញផ្សាយហើយជប់តែម្ដងអើយបើអញ្ចឹងដែរយូរហើយមិនបាញ់លោកព្រះសុខចិត្តឈរនិយាយបៃអូហូស្ទឹងបន្ទាប់មកគាត់ក៏បានទៅសុំទោសសៃតាម៉ាសុំទោសលោកគ្រូវានឹងធ្វើឲ្យបាត់កូនសោផ្ទះរបស់លោកគ្រូមិនអីទេយើងមានសោចម្លងមួយទៀតអាសាមជេអឹមឯងមានសោចម្លងមួយទៀតហើយជេណោះចិត្តងប់ចិត្តរស់ដោយសារតែកូនសោមួយណាបន្ទាប់មកជេណោះក៏បានយកសាច់មួយដុំឲ្យសៃតាម៉ាមានណាសៃតាម៉ាចង់បានអាសាច់ប្រជាតម្លៃតែដោយសារតែជេណោះទិញអត់បានគាត់ក៏បានយកអាសាច់ដែលថ្លៃជាងគេនឹងយកមកឲ្យសៃតាម៉ាញ៉ាំគាំងមកជេណោះសៃតាម៉ាពងលហាមផងហើយទិញសិររបស់ថ្លៃមកជាងទៀតវគ្គបន្ទាប់ជើងមកដល់សូនិចវិញតាំងពីគាត់ត្រូវបានសៃតាម៉ាដាក់ម្ដាយចាំផ្លោកមកសូនិចដេកមិនលក់បក់មិនលះហើយហើយឲ្យតរលយប់គាត់តែនៅសម័យឃើញសៃតាម៉ាហ្នឹងវាយចាំផ្លោកគាត់រាល់ថ្ងៃហើយគាត់ក៏បានឆ្លាក់រូបរបស់សៃតាម៉ាហ្នឹងជាប់នឹងដើមឈើដើម្បីព្យាយាមរកវិធីសាស្ត្រណាដែលអាចវាយឈ្នះសៃតាម៉ាបានប៉ុន្តែគិតទៅគិតមកនៅតែវាយអត់ឈ្នះសៃតាម៉ាដដែលហើយមួយថ្ងៃគាត់អត់ព្រមធ្វើការអីទេគិតទៅពីហាត់វិជ្ជាគុណដើម្បីសងសឹកសៃតាម៉ាហើយពេលដែលកំពុងតែហាត់វិជ្ជាគុណគាត់ក៏បានឃើញកូនជ្រូកព្រៃមួយបានរត់គេចពីពោះគាត់ក៏បានចូលទៅជួយកូនជ្រូកនោះប៉ុន្តែពេលដែលគាត់កំពុងតែវាយជាមួយនឹងពស់ដ៏ធំនោះគាត់ក៏បានសម័យឃើញសៃតាម៉ាធ្វើឲ្យគាត់ភ័យខ្លាចយ៉ាងខ្លាំងប៉ុន្តែចុងក្រោយគាត់ក៏បានសម្លាប់សត្វពស់នោះទៅហើយក៏បានយកសាច់ពស់នោះយកមកធ្វើម្ហូបជាមួយនឹងអ្នកភូមិរបស់គាត់ដែលបានមកបោកបាញ់នៅក្នុងព្រៃនោះលុះព្រឹកឡើងគាត់ក៏បានហាត់វិជ្ជាគុណបន្តទៀតដើម្បីសងសឹកនឹងសៃតាម៉ាបន្ទាប់មកគាត់ក៏បានធ្វើការសម្លាប់សម័យថាប្រកួតជាមួយនឹងសៃតាម៉ាចុងក្រោយគាត់ក៏បានសម្លាប់សម័យថាសៃតាម៉ាវាយចាញ់គាត់បន្ទាប់មកគាត់ក៏រៀបអេវ៉ាន់ដើរចេញទៅបាត់ទៅពេលដែលសូនិចដើរចេញបាត់ទៅសត្វតែមានខ្លាឃ្មុំមួយក្បាលបានចេញមកវាយប្រហាមមុតរបស់សូនិចពេលដែលវាបំរុងតែសម្លាប់បុរសម្នាក់នោះហើយស្រាប់តែសៃតាម៉ាក៏បានលេចមុខមកសូនិចយឺតពេលបន្តិចបើសិនជាសូនិចនៅចាំយូរបន្តិចជួបសៃតាម៉ាបាទបានប្រយុទ្ធគ្នាបាទចុំល្ងាចនេះញ៉ាំអីណែផាច់ឆ្អិនបាទសាច់ខ្លាឃ្មុំចុំសៃតាម៉ាញ៉ាំសាច់ខ្លាឃ្មុំហើយវគ្គបន្តគឺនិយាយអំពីសៃតាម៉ាដែលការដែលគាត់វាយអាចផ្កាយធ្លាក់ហ្នឹងធ្វើឲ្យ Silver Fan ហ្នឹងចាប់អារម្មណ៍គាត់ជាខ្លាំងហើយក៏បានលួចតាមដានសៃតាម៉ារហូតបន្ទាប់មកមានថ្ងៃមួយគាត់ខ្ជិលតាមដានខ្លាំងពេកគាត់ចេញទៅសួរសៃតាម៉ាហ្មងថាសៃតាម៉ាហ្នឹងរៀនមកពីណាមិនបានក្បាច់គុណខ្លាំងម្ល៉េះបន្ទាប់មកសៃតាម៉ាក៏បាននិយាយថាងាក់មានគ្រូហ្នឹងហាត់ខ្លួនឯងហ្នឹងក្រោយមកតាចាស់ Silver Fan ក៏បានបបួលសៃតាម៉ាហ្នឹងទៅលេងអាស្រមរបស់គាត់ប៉ុន្តែគាត់ចាំអស់មួយថ្ងៃសៃតាម៉ាអត់មកអញ្ចឹងតែគាត់សម្រេចចិត្តតាមសៃតាម៉ាម្ដងទៀតហេតាមមើលតែកូនណានហ្នឹងហើយពេលនោះដែរសត្វតែមានឡានធំមួយបានជិះរែកកោតចេញមកហើយសៃតាម៉ាក៏បានស្ទុះទៅវឹងគាត់គិតថាឡានហ្នឹងកិនឆ្មាតាមពិតទៅកិនថងសោះហើយក៏បានធ្វើឲ្យមហូបអាហារដែលគាត់ទិញមកហ្នឹងខ្ទេចខ្ទីអស់បន្ទាប់មកតាចាស់ Silver Fang ឃើញបែបនេះគាត់ក៏បបួលសៃតាម៉ាហ្នឹងទៅយកសាច់នៅផ្ទះគាត់ក៏បាត់ចង់បោកសៃតាម៉ាហ្នឹងឲ្យទៅលេងអាស្រមសោះហ្នឹងហើយតាចាស់ Silver Fang ក៏បានធ្វើការបង្ហាញវិជ្ជាគុណរបស់គាត់ឲ្យសៃតាម៉ាមើលងាប់កាកកាកហ្នឹងណាគេក៏ចេះដែរហើយតាចាស់ Silver Fang ក៏បានបបួលសៃតាម៉ាហ្នឹងលេងហ្គេមរហូតដើម្បីតាក់ទាញឲ្យសៃតាម៉ាហ្នឹងមកធ្វើជាគុណសិស្សរបស់គាត់ប៉ុន្តែសៃតាម៉ាក៏នៅតែនិយាយថាឯណាសាច់ឯណាសាច់ហេកត់ទៅស៊ីមកវិញសៃតាម៉ាបន្ទាប់មកតាចាស់ Silver Fang ក៏បានបបួលជេណោះហ្នឹងលេងប៉ាវស៊ីងស៊ុងហើយបើណាគេចាញ់គេនឹងត្រូវវាយក្បាលហើយបើសិនជាប៉ាវឈ្នះគាត់គាត់នឹងឲ្យសាច់តែម្ដងប៉ាវស៊ីងស៊ុងផាច់ស៊ីម៉ាញូចឹងចោះងាប់ហើយមើលក្បាលជេណោះលឹងអមកាឆែបបន្ទាប់មកដល់វិញសៃតាម៉ាម្ដងប៉ាវស៊ីងស៊ុងប៉ាវស៊ីងស៊ុងប៉ាវស៊ីងស៊ុងប៉ុន្តែសៃតាម៉ាប៉ាវចាញ់រហូតហើយមើលក្បាលសៃតាម៉ាគេដាក់ឡើងក្រហមប៉ាវស៊ីងស៊ុងហេដល់វិញយើងហើយដល់វិញយើងហើយយ៉ាស្នាងគេតន់កុំអីងាប់ម៉ែសៃតាម៉ាដាក់ឡើងខ្ទេចហឹមតានេះអាងតែខ្លួនឯងចាស់លេងស៊ីញ៉ាក់គេបន្ទាប់មកតាចាស់ Silver Fang ក៏បាននិយាយថាមិនដែរចាប់អារម្មណ៍នឹងអាស្រមរបស់គាត់អត់សៃតាម៉ាក៏និយាយថាអត់ឲ្យសាច់ណាហើយវគ្គនេះក៏ចាប់តែម្ដងហើយវគ្គមួយទៀតនិយាយអំពី Fubuki នាងបានកំចាត់បិសាចបង្កងហើយនាងបិសាចជាច្រើនប៉ុន្តែអត់មានអ្នកគេចោះកសែតពីនាងសោះ
ឃើញតែគេចង់កសែតពីសៃតាម៉ាធ្វើឲ្យនាងខឹងខ្លាំងណាស់ពេលនោះដែរនាងក៏បានដើរទៅក្នុងរថភ្លើងមួយនៅពេលដែលធ្វើដំណើរស្រាប់តែបានជួបនឹងជេនោះអេប្រូជេនោះឃើញស្អីស្អាតធ្វើឲ្យណាលោកមើលគេរហូតមើលភ្នែកហើយពេលនោះស្រាប់តែមានគេទេទូរស័ព្ទមកតឺរឹងតឹងតឺរឹងតឹងតឹងហើយខាងសមាគមក៏បានប្រាប់ថារថភ្លើងដែលគាត់កំពុងតែជិះនឹងមានគេបង្កប់ក្របបែកបន្ទាប់មកធ្វើឲ្យហ្វូប៊ូគីនឹងបញ្ជូនអ្នកដំណើរចេញម្ដងម្នាក់ម្ដងម្នាក់ចេញឲ្យអស់នៅសល់តែហេរ៉ូកំរិតស៊ីម្នាក់ដែលនាងមិនព្រមចេញហើយហេរ៉ូកំរិតស៊ីនោះក៏បាននាំហ្វូប៊ូគីទៅរកកន្លែងក្របបែកហើយដោយសារតែហ្វូប៊ូគីនឹងមានធម៌ពលខ្សោយជាងបងស្រីរបស់នាងថាត់ស៊ូម៉ាគីធ្វើឲ្យនាងមិនអាចគ្រប់គ្រងក្របបែកនេះបានបន្ទាប់មកនាងក៏បានប្រើសិលរបស់នាងទាញហេរ៉ូកំរិតស៊ីនោះឲ្យនឹងខ្លួនឯងចេញពីរថភ្លើងតែម្ដងចំណែកអេជេននោះវិញគាត់ក៏បានចេញទៅខាងក្រៅរួចធ្វើការទប់រថភ្លើងនោះប៉ុន្តែគាត់ក៏បានប្រាប់ធម៌ពលរបស់គាត់នឹងអស់ហើយលីងនៅតែមិនអាចទប់រថភ្លើងនោះជាប់ពេលនោះដែរថាត់ស៊ូម៉ាគីបងស្រីរបស់ហ្វូប៊ូគីក៏បានចេញមកហើយក៏បានលើករថភ្លើងនោះបោះទៅលើបន្ទាប់មកធ្វើការច្បាច់រថភ្លើងនោះផ្ទុះបាំងខ្ទេចអស់លីងអត់មានឃើញអីសោះតាមពិតទៅថាត់ស៊ូម៉ាគីនឹងស្រឡាញ់ប្អូនស្រីរបស់នាងណាប៉ុន្តែនាងមិនហ៊ាននិយាយទេសុខចិត្តធ្វើរឹកធ្វើពៀដាក់ប៉ុន្តែប្អូនស្រីរបស់នាងនឹងច្នៃនាងណាដោយសារតែថាត់ស៊ូម៉ាគីនឹងខ្លាំងជាងនាងហើយពីរនាក់នឹងក៏អត់សូវត្រូវគ្នាដែរបងប្អូនគ្នាសោះហ្នឹងណាមែនទេសង្ស័យថាថាត់ស៊ូម៉ាគីនឹងចូលចិត្តរឿងគេពេកសូម្បីតែសៃតាម៉ាមិនដែលបានស្គាល់គ្នាហ្នឹងក៏រឿងឆ្លោះគ្នាដែរបន្ទាប់មកហ្វូប៊ូគីក៏បានធ្វើការដើរទៅផ្ទះវិញទាំងទឹកភ្នែកលហិមលហាមពេលនោះដែរសាប់តែមានក្មេងស្រីដែលជាហេរ៉ូកំរិតស៊ីនោះបានចេញមកហើយបានសុំនាងនឹងចូលក្រុមជាមួយប៉ុន្តែហ្វូប៊ូគីមិនព្រមនោះទេព្រោះថាក្រុមរបស់ហ្វូប៊ូគីនឹងរើសតែហេរ៉ូកំរិត B តែដោយសារតែឃើញក្មេងនេះព្យាយាមខ្លាំងពេកនាងក៏ព្រមឲ្យក្មេងនេះចូលក្រុមជាមួយនាងតែម្ដងទៅវែកមួយទៀតសៃតាម៉ាក់គាត់កំពុងតែហែកនំញ៉ាំប៉ុន្តែគាត់ហែកអត់បានសោះបន្ទាប់មកដោយសារតែគាត់ឡាយទៅនិយាយជាមួយនាងចេននោះគាត់អត់បានចាប់អារម្មណ៍ព្រោះគាត់ហែកនំលហែកអស់លីងហើយសៃតាម៉ាក់ក៏បានប៉ះដៃរបស់គាត់នឹងចាប់នំនោះមកវិញយ៉ាងលឿនប៉ុន្តែដៃរបស់គាត់ក៏បានប៉ះទៅនឹងមុខរបស់ជេននោះផ្លាច់ធ្វើឲ្យជេននោះស្លាប់តែម្ដងចំសៃតាម៉ាក់ខ្លាំងក៏នៅនឹងនំប៉ះមុខជេននោះមិនតិចជេននោះស្លាប់បាត់ហើយជេននោះក៏បានដឹងខ្លួនវិញប៉ុន្តែខុសក្បាលរបស់គាត់នឹងដូចជា error ឲ្យលេងស្គាល់គ្រូស្គាល់សិស្សអីអស់ស្រែកជេស្រែកអីឲ្យសៃតាម៉ាក់អីណានៃពេញហ្នឹងពេលនោះដែរហ្វូប៊ូគីក៏បានចូលមកដល់ហើយគាត់ថាជេននោះនឹងកាត់អីសៃតាម៉ាក់ក៏បាននិយាយថាអូជេននោះនឹង error ហើយឥឡូវហើយបន្ទាប់មកជេននោះក៏បានទៅញ៉ៃហ្វូប៊ូគីអីណានៃសាមមកបែបនេះហើយអាពាក្យសម្ដីដែលគាត់ញ៉ែហ្នឹងគឺគាត់អង្គុយអានសៀវភៅរឿងស្នេហាអីណានៃចិត្តតែមានមកជេននោះហើយបន្ទាប់មកម៉ាស៊ីនរបស់ជេននោះក៏បាន error ទៀតធ្វើឲ្យជេននោះហោះទៅហោះមកពេញណាពេញណីដល់ពេលហោះចុះហោះឡើងទៅដល់កន្លែងរបស់ហ្វូប៊ូគីពុងប្រជុំប្រហែលជាមានរឿងសម្ងាត់អីដល់ពេលយ៉ាងទៅហ្វូប៊ូគីបានប្រើសិលបាញ់លើជេននោះប៉ុន្តែជេននោះក៏បានរត់ទាន់ហើយក៏បានទៅជួបនឹងបិសាចមួយហើយបិសាចនោះក៏បានដេញជេននោះធ្វើឲ្យជេននោះហោះចុះហោះឡើងចូលទៅកន្លែងរបស់ហ្វូប៊ូគីម្ដងទៀតប៉ុន្តែក្រុមរបស់ហ្វូប៊ូគីបានបាត់ខ្លួនអស់ហើយអញ្ចឹងឯងគាត់ក៏សម្រេចចិត្តវាយជាមួយបិសាចនោះតែម្ដងនៅពេលដែលវាយចុះវាយឡើងគាត់ក៏ត្រូវបានបិសាចនោះវាយផាំងធ្វើឲ្យរបួសតែម្ដងបន្ទាប់មកបិសាចនោះនឹងជេននោះក៏បានប្រយុទ្ធគ្នានៅខាងក្រៅហើយបិសាចនោះក៏បានប្រើស្គីលរបស់វាបង្កើតជាខ្យល់ព្យុះជាខ្លាំងរុំព័ទ្ធជេននោះបន្ទាប់មកវាក៏បានដាក់ជេននោះម្ដាយផាំងចាំកដាក្បាលធ្វើឲ្យជេននោះនឹងមានការចងចាំឡើងវិញបន្ទាប់មកជេននោះក៏បានធ្វើការចាត់ការបិសាចនោះងាប់តែម្ដងបន្ទាប់មកជេននោះក៏បានធ្វើការសុំទោសទៅសៃតាម៉ាក់តែម្ដងចូលដល់វគ្គមួយទៀតអត់ទាន់ដឹងអីផងស្រាប់តែមានហេរ៉ូមួយត្រូវបានគេចាក់សម្លាប់អញ្ចឹងសូមត្រឡប់ទៅមុនកាត់ហេតុបន្តិចដំបូងគឺសមាគមហេរ៉ូបានធ្វើកម្មវិធីជប់លៀងឲ្យពួកហេរ៉ូដែលបានកំចាត់បិសាចភ្នែកមួយកាលពីស៊ីសិនទី1ហើយហេរ៉ូទាំងអស់ក៏បាននាំគ្នាមកងុយទឹកក្តៅចំណែកកន្លែងនេះវិញបងប្អូនកំតាន់អានមើលប្រយ័ត្នខូចភ្នែកទុកឲ្យអេដមីនមើលម្នាក់ឯងបានហើយហាជុលកែជុលកែលើកដាច់ស្អាតលើកដាច់ស្អាតហើយអ្នកទាំងអស់គ្នាក៏នាំគ្នាធ្វើការជប់លៀងតាមធម្មតាលុះព្រឹកឡើងស្រាប់តែទាំងអស់គ្នាក៏បានប្រទះឃើញស៊ូមប៊ីមែនត្រូវបានគេចាក់សម្លាប់ហើយតាមការពិនិត្យដាវដែលចាក់នោះគឺដាវរបស់អាតូមិកសាមូរ៉ៃប៉ុន្តែមានសាក់សៃដែលគាត់នៅជាមួយអាតូមិកសាមូរ៉ៃរហូតអញ្ចឹងឯងគិតថាក៏មិនមែនជាអាតូមិកសាមូរ៉ៃទេបន្ទាប់មកជនសង្ស័យទី2គឺភូរីដែលគាត់នឹងតែងតែលួចតាមពីក្រោយស៊ូមប៊ីមែនរហូតតាមពិតទៅគាត់លួចស្រឡាញ់ស៊ូមប៊ីមែនសោះហ្នឹងឃើញប្រុសស្អាតម្បាននេះបែបនេះតែដោយសារតែភូរីនឹងធ្លាប់ធ្វើជាអ្នកទោសអញ្ចឹងឯងធ្វើឲ្យភូរីនឹងនិយាយទម្លាក់កំហុសឲ្យសៃតាម៉ាក់ថាសៃតាម៉ាក់នឹងជាអ្នកសម្លាប់ព្រោះថាការពិភាក្សាយប់មិញសៃតាម៉ាក់សួរស៊ូមប៊ីមែនថាបើឯងនឹងអត់ចេះងាប់ទេឯងសំបីតើសៃតាម៉ាក់វាយម្ដាយក៏អត់ងាប់ដែរឯងមានអត់ចុំមិនចាត់អាយដលឯងអញ្ចឹងសៃតាម៉ាក់មនុស្សល្អសោះហ្នឹងចុំលោកគ្រូស្លាប់មនុស្សមែនយើងមិនស្លាប់មនុស្សទេវើយពេលដែលពួកគេកំពុងតែចោតគ្នាទៅវិញទៅមកស្រាប់តែស៊ូមប៊ីមែនបានភ្ញាក់ឡើងហើយក៏បាននិយាយថាតាមពិតទៅមានដាវមួយបានហោះមកចាក់គាត់ដោយខ្លួនឯងប៉ុន្តែគាត់ឃើញដាវនោះមានពលិពណ៌បៃតងដូចជាពលិរបស់ថាត់ស៊ូម៉ាគីយើងដឹងថាស៊ូមប៊ីមែនវាមិនចេះងាប់ទេបាត់យ៉ាងចាក់ហ្នឹងណាដឹងបើស្រវឹងអ្នកអស់គ្នាកាចមេះជាជេរយើងបន្ទាប់មកអ្នកទាំងអស់គ្នាក៏បានតែឆែកមើលកាមេរ៉ាសុវត្ថិភាពហើយក៏បានឃើញថាថាត់ស៊ូម៉ាគីគឺជាអ្នកសម្លាប់មែនហាមានកាមេរ៉ាសុវត្ថិភាពហើយនាំគ្នាឆ្លុះគ្នាមួយថ្ងៃសាមហ្មងមួយថ្ងៃឯងប្រមបើកមើលវិញសុខចិត្តឈោចចាត់គ្នាទៅវិញទៅមកតាមពិតទៅមូលហេតុដែលថាត់ស៊ូម៉ាគីស្រវឹងហើយដើរចាក់គេចាក់ឯងហ្នឹងដោយសារតែការពីយប់មិញហ្នឹងសៃតាម៉ាបានថាឲ្យថាត់ស៊ូម៉ាគីថាបើមិនចេះផឹកស្រែទៅផ្ទះវិញទៅ
khuôn chỉ con khmer nhé, còn phật xa ra, bà giật khôi sức cấp hiệp, thua ai thật xu mà kỹ khăn ngàn khăn. Bọn tập mọc nên đã bây bốn kẻ tại mình anh từ thua ai nên sử vong hãy đòi chạy kê cho anh bên năng. Thế bị nhận năng cho chất chút khăn đó lên nè. Xong sai tà ná cô tớ sử lãnh khăn nhé, cho cha kê tha, sẽ ập chung phục lư. Hai vẹn này cả chấp tên này tại mặt đoàn từ. Nhớ đồng tới rừng bọn phạch mẹn vẹn bị xe này vì nâng sao chẳng phía tiết. Lẽ cái nạ tha phía phim xe tiết vẹn sơ lọ mơ hay vì con ta chỉ phía khlấy khlấy đọc đọc một tí ấy chăng à. Đặc biệt chẳng đất chơi lên dậy. Nhưng chẳng ạc này chẳng chăm tầm ổ season 7 mình lọ mơ chiên. Hai bà sân chỉ khi nhóm dậy ấy mình ca khóc chung ấy ở khi nhóm xong tốt phong. Hai bà nhà hà đã tẹt tôn năng video môn môn ấy đưa chỉ nhóm dậy lên sai ấy chẳng phía năng. Đại sao ta nhóm thơ video môn đồ bố nhóm ạ sao đăng nhóm chơi ta dậy ấy chăng lơ. Đặc biệt cái mà mình kê comment ơi dừng dậy thầm ở đây chẳng á. Chẳng kết thà dậy thầm ở đây có việc là mà dạng đây. Dừng dậy chia sẻ cho riêng mình. Bọn ta ai thà nâng dậy bẹp cô khá tích tích ấy nâng. Cảm tác còn là cắt bật thoại ơi. Cắt bật thoại hà hốc sập chất sập bài sập hiệu ấy nâng. Bạn hãy xôm ọc côn tại trong này tại mặt đó. Bạn xin chỉ đặt tặng ạc này cho chất video này. Xong complete cho chất like, subscribe nâng cho chân nhà cận đăng. Đồng bây bà chì cùng lắng chất đó khi nhau bát không cao xâm rai rương. Bạn xôm ọc côn.